អាសេរតនានឹងបងប្អូនមិនតែម្ដងពីរដងទេរាល់ដងមើលទៅវាហាក់ដូចជាបំពេញមុខបំពេញមាត់រាំងស៊ីហើយបែបវាស្មានថាវាធ្វើព័ត៌មានคล้ายคล้ายវាបំផុសបំផុលវាកាត់តវាសរសេរវាតាំងខ្លួនជាអ្នកស្រឡាញ់ជាតិអ្នកស្រឡាញ់ប្រជាជនហើយវាទៅបំវាសរសេរបំផុសបំផុលញុះញង់អានេះវាចូលវាចូលបាត់វាចូលបាត់វិឆេទកម្មហ៎បងប្អូនវិឆេទកម្មព័ត៌មានណានេះអាសេរតនាវាសេរបំផុសថាធនាគារ ABA ប្រឈមនឹងសាយធនប្រឈមនឹងគេរំសាយហើយបងប្អូនណាធនាគារ ABA សុខាយហ្នឹងណាប្រជាជនប្រហែលជា 70% ប្រើធនាគារ ABA បងប្អូនព្រោះឯធនាគារ ABA នោះជាធនាគារមួយដែលមានចរន្តរស់រវើកនៅកម្ពុជាបងប្អូនណាបងប្អូនខ្មែរអ្នករស់ស៊ីអនឡាញអ្នករស់ស៊ីម៉ូតូតុកតុកនិយាយរួមបងប្អូនខ្មែរ 70% ដែលមានកុងធានាគារ ABA បងប្អូនអាយ៉ាសេរតនាគេទៅសេបំផុសបំផុលថាធានាគារហ្នឹងគេប្រងរំសាយគេប្រឈមនឹងសាយធនរំលាយធានាគារហើយធានាគារនេះមិនមែនជាធានាគាររបស់ខ្មែរទេបងប្អូនធនាគារ ABA ហ្នឹងមានថកែវាជាជនជាតិអូស្ត្រាលីអូស្ត្រាលីកាណាដាមិនដឹងទេប៉ិនខ្ញុំដឹងថាមិនមានជាខ្មែរទេប៉ុន្តែគាត់ទៅរស់ស៊ីនៅស្រុកខ្មែរប្រហែលជាមានក្រុមហ៊ុនខ្មែរលេងឡំដែរបងសរុនអញ្ចឹងបងប្អូនខ្មែរយើងម្នាក់ម្នាក់មានកង ABA រៀងរៀងខ្លួនហើយរឿងអីគាត់មិនដឹងថាសេរតនាវាទៅសេបំផុសថាធនាគារហ្នឹងផ្សាយឥឡូវនាំគ្នាទៅបើកលុយមានបងប្អូនខ្មែរណាដែលដាក់លុយនៅក្នុងធនាគារ ABA ហ្នឹងឥឡូវហ្នឹងធនាគារនោះប្រឈមរំលាយរំសាយអីចឹងហើយតាមពិតអត់សោះហើយធនាក្រុមហ៊ុនធនាគារ ABA ហ្នឹងមានសឹកពេញលេញវេចមុខរអ្នកបំពុលហើយធនាគារហ្នឹងជាធនាគារមួយធំបងប្អូនធនាគារបរទេសអញ្ចឹងបដ ாய் ឲ្យជនម្នាក់ដែលជាអ្នកនយោបាយក្រុមការគ្រប់គ្រងបរិយ៉ាងស៊ីនេះទៅនិយាយបង្កើតព័ត៌មានវិឆេទកម្មព័ត៌មានហើយពិភពលោកនេះគេកំពុងនាំគ្នាបំបត្តិអាព័ត៌មានចឹងហើយនេះសេរតនានេះជាកូនចៅរបស់អរិយស៊ីទៅបង្កើតព័ត៌មានចឹងហើយមានតែម្ដងឯងបងច្រើនដងណាសេរតនានេះចឹងមកថាឥឡូវនេះគិតតើសេរតនានឹងជាមនុស្សរបស់អ្នកណាឥឡូវយើងមើលទង្វើរដ្ឋសកម្មភាពហាក់ដូចជាបំរើអរិយស៊ីប៉ុន្តែកំពុងធ្វើឲ្យបាក់មុខបាយតម្លាក់រាំងស៊ីមកនេះទៅធ្វើអាព័ត៌មានអញ្ចឹងធ្វើព័ត៌មានបងអាប់បន្តរាំងស៊ីទៅវិញបងប្អូនមិនជួយរាំងស៊ីទេបងប្អូនបងប្អូនគិតពិចារណាបន្តិចម្ដងហើយម្ដងទៀតធ្វើតែព័ត៌មានអញ្ចឹងព័ត៌មានបំពល់ព័ត៌មានคล้ายៗមកក្រុមគ្នាវានឹងមានអសេញរតនានឹងមានអដាលេអុយមានបីសាច់ប្រុសមានអាណានៃនៅក្នុងបច្ចុប្បន្នទូលទស្សន៍អាមណាស្ការវានឹងព័ត៌មាននិយាយឡាយសូគ្មានការពិតគ្មានអំណះអំណាងគ្មានអីទាំងអស់បងប្អូនហើយអារាំងស៊ីវាទៅតំណាក់តំណងទៅល្អងល្អើនជាមួយអាក្រមហ្នឹងថ្នាក់ដល់មានបានតសើអាក្រមហ្នឹងទៀតបងប្អូនចៅបានថាខ្ញុំគាំទ្រឲ្យធានាគារ ABA ដឹងអាសេរកណាបងប្អូនណាបើសិនជាធានាគារវាអ្នកមានលុយហើយធានាគារនឹងជាធានាគារអូស្ត្រាលីអូស្ត្រាលីកាណាដាមិនដឹងទេបងប្អូនអូស្ត្រាលីឬកាណាដាធានាគារហ្នឹងគឺមានទំនាក់ទំនងមកអាមេរិកមានទូតតាពិតប្រដឹងតាមរយៈទូតនៅស្រុកខ្មែរជនជាតិអាមេរិកឈ្មោះសេងរតនាដើមកំណើតខ្មែរសួរទូតអាមេរិកនៅកម្ពុជាហ្នឹងមើលកាន់
អួតស្អែងក្អាងក្តៃក្តៃបំបត្តិអពរមានคล้ายคล้ายហ្នឹងបំបត្តិអពរមានវិឆិតកម្មអពរមានបំពល់សង្គមអាហ្នឹងពិភពលោកគេនាំគ្នាបំបត្តិអាហ្នឹងហើយឥឡូវនេះជនខ្មែរសញ្ជាតិអាមេរិករស់នៅទឹកដីអាមេរិកបង្កើតអាហ្នឹងអញ្ចឹងស្ថានទូតនៅអាមេរិកមានវិធានការអត់អូកាណាដាហេរ៉ាធីអរគុណកាណាដាខ្ញុំថាបើធានាគេ ABA មានចេតនាបំមានចេតនាបំបាត់អពលបំបាត់អពលមានខ្លាំងខ្លាចធានាគេ ABA មានសិទ្ធិបដិងពេញលេងជួលអាមេធាវីមួយត្រូវកវាហ្មងនេះបងប្អូនហើយឥឡូវទីហោថាវាធ្វើអញ្ចឹងវាសរសេរផុសហើយបងប្អូនណាសេរ៉ុកខេអពរមានបំពល់ពរមានคล้ายคล้ายសេរ៉ុកខេហូហេតបងប្អូនជួនកាលអាអ្នកនៅក្នុងស្រុកនោះអាខ្លួនឯងកំពុងតែមាន account ABA មានធនាគារ ABA កំពុងប្រើប្រាស់ហ្នឹងក៏ទៅសៀដែរណាបើទៅជាអាខ្លួនឯងកំពុងចេញចូលនៅក្នុងធនាគារ ABA ហើយធនាគារ ABA នេះបងប្អូនខ្ញុំមើលអាបាល់ទះស្រុកខ្មែរយើងឥឡូវវាផលផលរឿងបាល់ទះហ្នឹងហ៎ហើយអ្នកឡាយសូអ្នកឡាយសូបាល់ទះគាត់ដេញវីយូគ្នាគាត់ដេញវីយូគ្នាឧទាហរណ៍ថាអ្នកមើលហ្នឹងគេកមិនចូលទៅឥឡូវឲ្យបាន2K គេឲ្យ5ដុល្លារហើយអ្នកឡាយសូហ្នឹងតើបាន2Kគាត់ចង់បាន5ដុល្លារពីអ្នកមើលពីអ្នកខមិននោះគាត់ដាក់ account ABA គាត់បងប្អូនអញ្ចឹងម្នាក់មាន account ABA ហ្នឹងហ៎តើសេរ៉ុកណានោះវាមានចេតនាអីគោលបំណងអីដែលនិយាយទៅបំផុសបង្កើតព័ត៌មានវិឆិតកម្មធ្វើឲ្យច្របល់នៅក្នុងអធនីយគារ ABA នេះខ្ញុំសន្និដ្ឋានថាប្រជាជនខ្មែរមិនក្រោមពី60ទៅ70%ប្រើ account ធនាគារ ABA ព្រោះអីអាធនាគារហ្នឹងបង្វិលប្រាក់ដកប្រាក់បញ្ចូលប្រាក់បង្វិលប្រាក់បាញ់ប្រាក់ពីនេះទៅនោះទីនេះនោះធនាគារហ្នឹងមានចលនាជាងគេផុតលេខនៅក្នុងស្រុកខ្មែរយេឲ្យមនុស្សម្នាក់ក្នុងឋានៈធនាគារមួយដែលមានការរស់ស៊ីនៅស្រុកខ្មែរជាធនាគារលំដាប់ដែលមានអ្នកបរទេសទៅបង្កើតទៀតឲ្យជនជាតិខ្មែរឲ្យខ្មែរសញ្ជាតិអាមេរិកម្នាក់ទៅនិយាយហើយធម្មតាបងប្អូនតើនិយាយអញ្ចឹងសៀច្រើនណាស់ហើយប្រជាជនមានការគាត់មិនយល់គាត់ភ័យខ្លាចធ្វើឲ្យទឹកចិត្តរបស់អ្នកប្រើប្រាស់ធនាគារហ្នឹងមិនក៏អាក់អន់សព្វ័នចិត្តឬក៏ដកការទុកចិត្តខ្លះដែរបងប្អូននិយាយធំទៅនេះអ្នកលោកសរុបមកសរុបក៏ថាគាត់មាននេះ ABA ដែរអាធនាគារ ABA ហ្នឹងបង្វិលលុយតន់រហ័សតន់ចិត្តហើយអត់មានបាច់ចាំទៅដល់ធនាគារទៅដល់ទីស្នាក់ការធនាគារទេគេបង្វិលលុយគេដាក់លុយទៅតាមទេលហ្វូនខ្មែរយើងលោកស្រួលណាចម្រៀងគ្នានឹងវិញបានអាធនាគារនេះលំដាប់ជាងវិញហើយមកនិយាយអញ្ចឹងវិញវានិយាយវាស្មាតតែវានិយាយទៅវាជួយរាំងស៊ីបងប្អូនអានេះនិយាយទៅធ្វើឲ្យរាំងស៊ីបាក់មុខទេបងប្អូនប្រជាជនខ្មែរគាត់ឬអីគាត់យល់ថាចុះអានេះជាកូនចៅរាំងស៊ីឃើញតែរាំងស៊ីទៅដើរលោកលើនតែជាមួយក្រុមអាពូអាហ្នឹងហើយអស់អាពូអាហ្នឹងនិយាយធ្វើអញ្ចឹងហើយដល់វាអួតថាវាជួយខ្មែរវាស្រឡាញ់ខ្មែរហើយវាមកនិយាយបំផុសបំផុល
ព័ត៌មានបំពុលធ្វើឲ្យអ្នកប្រើប្រាស់ធនាគារ ABA ភ័យខ្លាចអញ្ចឹងក្នុងដួងចិត្តម្នាក់គិតថាចំចុះរាំងស៊ីមិនទៅល្អងល្អើនទៅគ្រប់គ្រងពួកអានរុះដូចអាសេរតនាអញ្ចឹងហើយជាភាសាដល់លេអុយអានដល់លេអុយហ៎ឲ្យប្រើខួរខ្លះមកក្នុងតែឲ្យជាមនុស្សមួយគេដែរអានលេអុយឯងឃើញអាសេរតនាអញ្ចឹងហើយឯងមិនបដែបដៅអាសេរតនាឯងទៅគ្រប់គ្រងអាសេរតនាទៀតអាដាលេអុយដឹងវាសរសេរមិនអីបងវាសរសេរហើយទៅផុសរូបអាសេរតនាវាថាអាសេរតនាហ្នឹងគ្រាន់តែបញ្ចេញទស្សនៈអូទស្សនៈម៉ែអីអញ្ចឹងបញ្ចេញទស្សនៈទៅថាធនាគារគេនឹងរំលាយធនាគារគេនឹងខ្សែធនសូមអរប្រជាជននាំគ្នាទៅបើកលុយចេញពីធនាគារនឹងអូអានឹងទស្សនៈហ៎អាសេអាដាលេអុយអាចំគួតយ៉ាងមកថាអញទទួលស្គាល់ថាឲ្យមានក្រុមប្រឆាំងចោះបកប្រឆាំងចោះប្រទេសណាក៏គេមានបកប្រឆាំងដែរប៉ុន្តែប្រឆាំងនរោចម៉ែងឯងចេះអញ្ចឹងហូហើយបងប្អូនអញ្ចឹងវិញវាទៅសរសេរបំផ្លើសបំភ្លៃបំពល់កើតតែបងប្អូនអើសួស្ដីបងឆៃសួស្ដីលោកហ៊ុនសេរីសេនរតនាពងភ័យខ្លួនអានឹងធ្វើតពរមានជឿចឹងលោកហ៊ុនសេរីធ្វើហើយវាធ្វើចឹងទៅបែបគិតថាលើកមុខមករាំងស៊ីអត់ទេអូនណាហើយធ្វើចឹងទៅធ្វើឲ្យប្រជាជនគិតថាចំអារាំងស៊ីទៅដើរហើយជាមួយពួកអាហ្នឹងហើយអស់អានឹងវាទៅសេអញ្ចឹងហើយទៅសេអញ្ចឹងមិនជួយមិនជួយអញណាអញ្ចឹងអារាំងស៊ីនឹងជាមនុស្សប្រភេទអញ្ចឹងដែរដោយអាកូនចៅវាដែរប្រជាជនវាគិតថាអាសេរណាឲ្យតែឃើញអីគេយកមកផុសគេយកមកកែឆ្នៃហើយផុសចេញសេអំពលបំផុសអំពលហើយគេគិតថាគេជួយអីក្រមប្រជាធិបតេយ្យអារាំងស៊ីអីគេហ្នឹងណាជួយផែហើយជួយផែអូនហើយមានតែម្ដងណានេះច្រើនដងណាកាលឡើងមុននោះកាត់រូបធិបតីហ៊ុនម៉ាណែតអារូបរូបសម្ដេចតានៅលើលោកហ៊ុនម៉ាណែតទៅគោរពរូបបច្ឆ័យលក្ខរបស់សម្ដេចតាអាសេរ៉ុនណាត់កាត់ដាក់រូបហូជីមីងបងប្អូនគិតមើលមកហើយអញ្ចឹងអញ្ចឹងអីនេះវាកាត់ហើយវាគិតថាវានឹងអស់ចាអើវាគិតថាវានឹងល្បីហើយវាធ្វើអញ្ចឹងទៅជួយរាំងស៊ីបានណាហើយជួយឆ្កែរាំងស៊ីបានបងប្អូនបាត់តាពួកនេះថោកទាបចោលប្រហែលហើយនៅតែមានអ្នកចូលទៅគាំទ្រមានអ្នកមើលមានអ្នកសៀហូហេតបងប្អូនហើយអានដាលេអុយបើខួរនេះឯងចង់ធ្វើពួកម៉ាក់ជាមួយឯងឲ្យថោកទាបចឹងក៏ឯងទៅគាំទ្រណាឯងគួរណាស់តែណាបងសេនរតនាបងឯងធ្វើចឹងអត់ជួយដល់ក្រុមអត់ជួយដល់អ្នកជាធិបតីអត់ជួយដល់លោកប្រធានឯងគួរណាស់ទៅនិយាយជាមួយអាសេរតនាចឹងអាដាលេអុយតែឯងអត់ទេសរសេរគំទ្រថាបងសេរតនាហ្នឹងគាត់គ្រាន់តែបញ្ចេញទស្សនៈម៉ែអីចឹងទៅថាធនាគារគេដួលធនាគារលាយរវល់សូមឲ្យបងប្អូនងើបឡើងទៅបើកលុយចេញពីធនាគារហើយធនាគារគេកំពុងតែដំណើរការកំពុងមាននិរន្តរភាពនៅក្នុងស្រុកខ្មែរនោះអាធនាគារ ABA នោះបងប្អូនធំជាងគេផងហើយហើយប្រជាជនខ្មែរក៏ចូលចិត្តប្រើធនាគារប្រើអីអាឆ្អីខូតអាហ្នឹងគេអូមកថាហើយនៅក្នុងហាងនៅក្នុងហាងតាខ្វេនៅក្នុងហាងកាទៀវនៅក្នុងហាងហូបចុកអីកន្លែងអីសំខាន់គឺមានអាធនាគារ ABA នឹងអស់ឧទាហរណ៍ថាយើងទៅហូបមិនដាក់លុយទៅទេបងប្អូនមិនដាក់លុយទៅទេបន្តឲ្យតែយើងមានទូរស័ព្ទយើងមាន account យើងមានលុយយើងនៅធនាគារ ABA ហ្នឹងយើងទៅដល់ scan ជាមួយនឹងអាធនាគារគេហ្នឹងគឺដកលុយផេលុយចាយលុយអត់បាច់កាន់លុយទេនៅក្នុងហាងកាទៀវក៏មានដែរឥឡូវនេះហាងកាហ្វេកូនហាងកាហ្វេក៏មានដែរអាហ្នឹងគេហៅអីគេហើយគេហៅអីគេ
អាយើងសម្រាប់ស្កែនដកលុយចេញពីធនាគារយើងតាមទេហ្វូនអានោះគេហៅអីស្អីខូតហ្នឹងបងប្អូនអោខ្ជូអខូតអរគុណបងបងស្រីខ្ជូអខូតអាយអាយអាយតាមានហើយគេដាក់នៅលើតុកហ្នឹងគេដាក់នៅលើតុកហ្នឹងជួនកាលគេដាក់នៅលើតុកឯគេអើបើយើងចង់ភេតាមហ្នឹងប្រាប់ហាងកាទៀវគេប្រាប់តកែគេយកមកឲ្យយើងស្កែនហើយគេដកលុយហើយអាឡៃហាងកាទៀវហ្នឹងដកលុយចេញពី account ធនាគារយើងប៉ុន្តែអាហ្នឹងដល់តែយើងហ្នឹងប្រើ ABA ដូចគេដែរមិនចឹងទេបងប្អូនអា QR code ហ្នឹង ABA អាយើងនេះមាន account ABA ដែរបានភេចូលស្រួលមិនចឹងមានយកអាធនាគារអីកសិករយកទៅភេចូលយកទៅអាស្កែនអា QR code ហ្នឹងបានទេដល់យើងមាន account ជាមួយ ABA ដូចគ្នាហើយខ្ញុំឃើញគ្រប់កន្លែងងត់ហ្នឹងជន្កាគេដាក់នៅតុកនឹងចង្កាលយើងសួរបានគេយកមកឲ្យយើងនៅតាមកន្លែងប៊ូហ្វេមានកន្លែងកាហ្វេកាទៀវមានកន្លែងផ្ទះសំណាក់មានហូតែលអីក៏មានដែរគេបាច់ចាយលុយមកស្រុកខ្មែរឡើយនោះអញ្ចឹងបើថាអាធនាគារ ABA នេះជាធនាគារមួយល្អដែលមានចលនានៅក្នុងស្រុកយើងអញ្ចឹងរដ្ឋាភិបាលដោយសារការមិនពេញចិត្តការខឹងសម្បានលើរដ្ឋាភិបាលហើយអាធនីការនេះវាជារឿងរបស់ឯកជនតាហើយវាអាក្រមអសេរណាកូនចៅរៀងស៊ីហ្នឹងខឹងនឹងរដ្ឋាភិបាលខឹងនឹងការដឹកនាំរបស់គណៈបកប្រជាជនហេតុអីទៅធ្វើទៅបរិហារទៅនិយាយបំផ្លើសបំភ្លៃខុសពីការពិតអារឿងគេទៅរស់ស៊ី ABA ហ្នឹងអាធនីការ ABA នឹងរបស់ឯកជនតាហើយយើងមិនពេញចិត្តនឹងរដ្ឋាភិបាលយើងទៅធ្វើចង់ផ្ដួលធនាគារគេអាហ្នឹងគួរឲ្យគិតពិចារណាជាពិសេសម្ចាស់ធនាគារហ្នឹងមានសិទ្ធិពេញលេខបដិងអាសេរតនាខ្ញុំគ្រប់គ្រងឲ្យធនាគារ ABA បដិងអាសេរតនាបដិងមកអាមេរិកមកឲ្យមេធាវីជួលមេធាវីធនាគារមានលុយចេះតិចអើបងសរុនក៏ថាកន្លែងបុកលហុងក៏មានអា QR អីគេ QR code ហ្នឹងដែរកន្លែងបុកលហុងកន្លែងលក់ម៉ាំកន្លែងលក់ប្រហុកកន្លែងលក់កាពិអញ្ចឹងប្រជាជនប្រើសិនទៅអស់ហើយហ្នឹង ABA ហ្នឹងអត់តើនេះគេសួរគ្នាហើយមាន ABA អត់ណាបាញ់ឲ្យ5រៀលហ่าមកអាចបាញ់អញ5រៀលមកតាម ABA ស្អីចឹងមកអញសុំឲ្យ5រៀលមកបាញ់តាម ABA មកចូល ABA ចូល account អញមកស្អីចឹងអត់សុខណាយទេបងអាសេរតនាថាអាធនាគារហ្នឹងប្រឈមនឹងអលាយហើយចាប់ដើមអលាយចាប់ដើមរំលាយចាប់ដើមខ្សែធនហើយបងប្អូននាំគ្នាទៅបើកលុយដែលនៅសេសសល់នៅក្នុងបាត់ថាអានេះនៅរស់ឲ្យសុខអានេះហើយអារាំងស៊ីហើយគួរណាស់នេះអញ្ចឹងចាឯងគួរប្រមានកូនចៅឯងខ្លះប៉ុន្តែវាអត់ទេបងវាលើកទឹកចិត្តឲ្យធ្វើអញ្ចឹង